កំពូតមិនចាញ់ខេត្តកែបប្រែវាសនាមិនអន់ជាងកោះកុងព្រោះកំពង់សំងំកែឆ្នៃឲ្យមានឆ្នេរលេងដូចកំពង់សោមដែរប្រហែលជាមានបងប្អូនយើងច្រើនបានដឹងរួចមកហើយអំពីគម្រោងស្ថាបនាឆ្នេរខ្សាច់នៅខេត្តកំពូតដែលកំពុងតែកែប្រែមុខមាត់ខេត្តជាប់សមុទ្រមួយនេះពីព្រោះកន្លងមកខេត្តជាប់សមុទ្រមួយនេះមានឈ្មោះជាខេត្តជាប់សមុទ្រដែរក៏ប៉ុន្តែមិនទាន់មានឆ្នេរខ្សាច់ណាមួយដែលអាចកំសាន្តបាននៅឡើយហើយនេះគឺជារូបភាពគំរូនៃការស្ថាបនាឆ្នេរខ្សាច់ទាំងពីរកន្លែងនៅខេត្តកំពតដែលរដ្ឋបាលខេត្តកំពុងតែញាប់ដៃញាប់ជើងធ្វើគម្រោងនេះយ៉ាងសកម្មដើម្បីជាកន្លែងថ្មីមួយសម្រាប់អ្នកទេសចរជាតិនិងអន្តរជាតិអាចមកកំសាន្តបានជាពិសេសនៅក្នុងការរៀបចំពិធីផ្សេងៗដោយកត់សម្គាល់ខ្លាំងជាងគេនោះនៅក្នុងឱកាសបុណ្យអុំទូកនាពេលខាងមុខនេះហើយការកែច្នៃនិងរៀបចំឲ្យមានឆ្នេរចំនួន2កន្លែងនេះនៅតាមព្រែកកំពង់បាយដោយឆ្នេរទី1នេះគឺពីស្ពានកំពង់ត្រៀករហូតដល់ទីបញ្ជាការដ្ឋានមូលដ្ឋានកងទ័ពជើងទឹកទទួលទីកំពតកែបដែលគម្រោងទី1នេះគឺប្រវែង2000ម៉ែត្រហើយគម្រោងទី2ពីចន្លោះស្ពានអិនធនូដល់ស្ពានថ្មីមានប្រវែង500ម៉ែត្រដែលឆ្នេរទាំងពីរកន្លែងនេះនឹងក្លាយទៅជាកន្លែងកំសាន្តមួយសម្រាប់បងប្អូនទៅដល់ការទស្សនាខេត្តកំពតផងដែរហើយវាដែលគួរឲ្យកត់សម្គាល់បើក្រឡេកទៅមើលរូបភាពនៃការស្ថាបនាឆ្នេរទាំងពីរវិញឃើញថាមានការរៀបចំបានល្អដោយក្នុងនោះមានឃើញការរៀបចំឆ្នេរដោយមានការដាំដើមឈើនិងកន្លែងទីសាធារណៈបានយ៉ាងគួរសមឃើញមានបន្ទប់ទឹកឃើញមានការធ្វើសួនច្បារផ្សេងៗដែលនេះគឺជាស្តង់ដារមួយអាចផ្ដល់ឲ្យបងប្អូននៅក្នុងការកំសាន្តនោះបានសមស្របនិងសមរម្យជាពិសេសគឺធ្វើឲ្យទេសភាពខេត្តកំពតកាន់តែមានភាពទាក់ទាញមួយកម្រិតទៀតពីព្រោះកំពតគឺជាខេត្តទេសចរមួយដែលលេចធ្លោគឺជាកន្លែងមួយដែលសម្បូរទៅដោយទីតាំងធម្មជាតិដែលបងប្អូនអាចកំសាន្តបានហើយកាលពីមុនកំពតអត់មានឆ្នេរដែលជាចំណុចមួយធ្វើឲ្យបងប្អូនពិបាកទៅលេងអត់មានឆ្នេរលេងកំសាន្តតែក្រោយពីការកែច្នៃឆ្នេរពីនេះហើយនឹងរំពឹងទុកថាកំពតកាន់តែមានចំណុចពិសេសមួយទៀតនឹងកាន់តែលេចធ្លោទាក់ទាញបានភ្ញៀវទេសចរកាន់តែច្រើនហើយសម្រាប់បានយូរថ្ងៃដែលធ្វើឲ្យសេដ្ឋកិច្ចខេត្តកំពតនេះគឺកាន់តែប្រសើរឡើងដូច្នេះនេះគឺជាគម្រោងការកែច្នៃឆ្នេរចំនួន2កន្លែងនិងទស្សនវិជ្ជាមួយចំនួននៅខេត្តកំពតចូលរួមពិព័រណ៍មុខរបរថ្ងៃទី29និង30ខែតុលាឆ្នាំ2022ចូលរួមទស្សនាដោយផ្ទាល់ស្វែងយល់ពីគំនិតរកស៊ីថ្មីថ្មីបំផុតប្រចាំឆ្នាំជាមួយនឹងម្ចាស់អាជីវកម្មជាង50ក្រុមហ៊ុនមកពីជុំវិញប្រទេសកម្ពុជាចូលរួមសិក្ខាសាលាគំនិតរកស៊ីថ្មីនិងរបៀបជាងកតុនពីអ្នកជំនាញចំនួន16រូបមកពីស្ថាប័ននិងក្រុមហ៊ុនល្បីៗនៅក្នុងប្រទេសកម្ពុជានៅក្នុងកម្មវិធីនេះក៏មានការចែកសិភៅជូនអ្នកចូលរួមចំនួន 3,000 ក្បាលនិងមានការប្រកួតជ័យលាភីអាជីវកម្មឆ្នើមឈ្នះទឹកប្រាក់រហូតដល់ 2,000 ដុល្លារនិងមានការចាប់រង្វាន់និងញ៉ាំអាហារប៊ូហ្វេបែបអាស៊ីនិងម្ហូបខ្មែរជាច្រើនមុខទៀតជួបគ្នា2ថ្ងៃពេញនៅថ្ងៃទី29និង30ខែតុលាឆ្នាំ2022នៅ Factory ភ្នំពេញរៀបចំដោយ Business Cambodia ក្រសួងពាណិជ្ជកម្មសហការជាមួយនឹង Factoryភ្នំពេញឧបត្ថម្ភធំដោយ Biz Advisor សហការឧបត្ថម្ភដោយទឹកបរិសុទ្ធ Provida ឃ្លាំងអាហារ Lee Food សាប៊ូកក់សក់ក្លិនក្រុមហ៊ុនផ្ទះត្រជាកម្មជេសាតាក់ស៊ីទំនើប LNK គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK និងធនាគារ SBI Lee Food